តោះអ្នកចុនជីទីមេត្រីសូមងាកមកចាប់រំអំអំពីបដាមានថ្មីមួយគឺបពួនតនឹងសមាជិកម្នាក់ម្នាក់នៅក្នុងក្រុម BTS ត្រូវបានរីកាមកថាខ្លាចជាម្ចាស់ភិហុនធំនៅក្នុងផលិតកម្ម HBLabel គណៈម្នាក់ម្នាក់គឺគិតជាទឹកប្រាក់នោះគឺមានរហូតដល់ទៅរាប់លានដុល្លារឯណោះមានសិការីកាថាសមាជិកម្នាក់ម្នាក់ក្នុងក្រុមចម្រៀងប្រុសដល់លបីប្រចាំវិស័យ K-pop គឺ BTS បច្ចុប្បន្នក្លាយជាអ្នកកាន់ការភិហុនធំរបស់ Hablabel ដែលជាត្រនុំរបស់ពួកគេខណៈមនិមាណមានភិហុនសរុបជាង10,000លៀនវ៉ុននេះបតាមការចិញ្ចផ្សាយរបស់ Strap Paradigm Music Mondial K-pop Labae គឺជាព្រឹត្តិកម្មចម្រៀងថ្ុំនិងជាត្រនំរបស់ក្រុមចម្រៀង K-pop កូរ៉េខាងត្បូងដ៏ល្បីបំផុត BTS ដែលមានទីផ្សារភិយហ៊ុនធំសមាជិក BTS បានតែងភិយហ៊ុនជាច្រើនរហូតคล้ายជាអ្នកวินិយោគដ៏មានកិត្តិយសភាពនៅក្នុងក្រុមហ៊ុនមួយនេះ តាមប្រប័យការបានឲ្យដឹងថាសមាជិក4នាក់គឺស៊ូកាជីម៊ិន V និងជុងគុកសត្វតែមានភិហុនរបស់ HBE គឺទឹកប្រាក់ម្នាក់ស្មើនឹង10លៀនដុល្លារខណៈជីហបបានកັນកាភិហុនចំនួន9.5លៀនដុល្លារអមមាន8.8លៀនដុល្លារនិងជីនមានស្មើនឹង7.9លៀនដុល្លារ តាមរយៈភាគហ៊ុននេះគេក៏អាចបញ្ជាក់ពីទ្រពសម្បត្តិច្រើនរបស់ BTS ក៏ដូចជាអធិបតិភាពរបស់ពួកគេនៅក្នុងរចនាសម្ព័ន្ធក្រុមហ៊ុន Haplabel ផងដែរมันត្រឹមតែប៉ុណ្ណោះរង់ចាំការផ្លាស់ប្ដូរឬសកម្មភាពផ្សេងៗរបស់សមាជិក BTS subset អាចបះពាល់ដល់តម្លៃភាគហ៊ុនរបស់ផលិតកម្ម Haplabel ជាក់ស្ដែងបន្ទាប់ពីការប្រកាសផាកសកម្មភាពរបស់ BTS នៅក្នុងខែមិថុនាឆ្នាំ2022 ភិយហុនរបស់ក្រុមហុននេះគឺបានធ្លាក់ចុះមួយភិយ4ឯណោះ